សួស្តីទាំងអស់គ្នាសួស្តីធីមរ៉ារ៉ាទាំងអស់គ្នាភាគនេះដែរគឺយ៉ាមកជប់លៀងខាង Iron Man 4x4 យ៉ា Iron Man ឥឡូវគឺមានសូរូម official នៅស្រុកខ្មែរហើយអញ្ចឹងសម្រាប់អ្នកដែលស្រឡាញ់ខាងឡាន off road ខាងកែឡានអីហ្នឹងគឺត្រូវហើយអញ្ចឹងចាំទៅទៀតចាំដើរមើលទាំងអស់គ្នាថា Iron Man មាន product អីខ្លះគឺជាមហូបសម្រាប់ល្ងាចហ្នឹងតែឥឡូវភ្ញៀវអត់ទាន់មកដល់ទេខ្ញុំភ្ញៀវដែរតែភ្ញៀវមកមុនគេអញ្ចឹងបានហូបមុនគេអេសួស្តីទាំងអស់គ្នានេះគឺខាងលើក្នុងសូរូមហ្នឹងបានខ្ញុំមកហើយព្រោះឯងទីទីភ្ញៀវមកអញ្ចឹងប្លុកកើតឥឡូវនេះគឺសូរូមនៅខាងលើនេះហើយនៅខាងនោះទៀតនេះគឺសិតតាកាងជាមុខឡានរបស់វាមាន commercial deluxe វាមាន commercial bull bar protector មានអីនេះ style មានអា rear នេះខាងក្រោយខាងមុខ LED អាចាចា LED មួយនេះដឹកតាមម៉ូតូហ្នឹងក៏នេះយកអោរោបើម៉ូតូបើតាពួកនេះយកទៅណាអស់នេះនេះនេះពួកនេះត្រូវមួយម៉ូតូហ្មងណា60រៀលជាង80រៀលអីទៅគ្នាឯងយើងទៅធ្វើស៊ីបាយបាយនេះមួយមើលអូមើលទៅចាស់នេះត្រូវមួយម៉ូតូហ្មងណាអាទុំស្អាតហ៎នេះចាំងចាំងចាំងនឹងចង់ឲ្យយ៉ាងឡែនកាមេរ៉ាហ្នឹងមែនណែសំខាន់មើលកៅអីធ្វើការថតវ័នអាយ៉ាមីងតាមមើលទៅសិនតាមមើលទៅអូម៉ាក់យំតាក់នេះមានពីរអូខេទៀតអត់ទៅតាមហើយដាក់សុំយ៉ាងមកមកទៀតអូខេហើយខាងធួយខាងងាទៅដល់បាទតែខែអីអូបងបានមួយអានេះអានេះអាតូចអា60លីត្រអានេះបានមកបងតើអត់ទេតូចជាង85ឯង85គុំមកហ៎អា60គេដាក់60អានេះ60នេះ5គុំបាននេះមួយអេមណាគេសុំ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 ណាអីហេហេហេអឺអធិស្ឋានហៀងក្រុមខ្ញុំម៉ូតូធម្មជាតិខ្វះតាមគាត់ទៅព្រោះមួយឥឡូវឃើញនេះមួយ2 3 Iron Man ប្រែមកហៀហៀជាស្រ័យហៀជួយឧបត្ថម្ភមួយណាណាខ្ញុំនិយាយហ្នឹងយកយកអូខ្ញុំទៅនិយាយហៀយកទៅប្រើផ្សព្វផ្សាយឲ្យហ្មងហៀនឹងតែ3ហ្មងអានេះ7 7អានេះមួយយើងហ្មងតែអត់អានេះអត់ថ្មយើងបិទលើនេះបិទចឹងអាចជាបរិយាអឺខ្លាំងហ្នឹងតែសាក់នេះអូនេះនេះ65នេះ64កាននេះប្រើថ្មតែវាសាក់បាទវាសាក់អាចទៅញ៉ាំនាំបបាក់ខាងនេះប្រទេសនេះនេះហ្មងនេះ36ពាន់384 79 85តែសៃតានសៃតានសៃតានតាពីបអឺ ឡៃគឺទៅគាត់ទៀត8 10 8នេះយើងអាចប្រើតាមឡានក៏បានយើងអាចប្រើតាមប្រភេទដូចជាប្រើភ្លើង24វ៉ាត់ដូចនៅផ្ទះក៏បានដែរបានអត់បាទមិនតូនបានដល់លើតូនបានទឹកកកទឹកកក
ยังไอซ์เรียบีสำหรับทริปธรรมดาของเราที่เกาะกับบ้านเลยไอซ์เรียบยังไอซ์เรียบีย ังไอซ์เรียบีเป็นใครล่ะแต่ไปเปิดสำหรับทริปธรรมดาไปนิดเดียวเพิ่งเปิดปนนึงเกาะนิวมาดอกระดาบระดานิวมาดอกระดาบระดาย้อมย้อมนิวมวยดอมย้อมนิวมวยดอมไปนะเชิญนิวมวยดอมบอกท็อปวันเจเป็นยังไงเจเป็นยังไงเนี่ยโตแล้วย้อมที่ออฟโรดดอกอ่ะเออหายเดี๋ยวบนเจแล้วไปจะเกียร์ដែលមហោបសម្រាប់ថ្ងៃនេះគឺកោះសេរីមានឡែមឆប់មានបាប៊ីឃ្យូសាច់គោមានបែដងមាន់ហើយសាច់ឈាមនេះគឺគោណាស់ហើយเียมมีสักโกมีสักโกใบจอนมีสักสาซิวมีมีไห้มีสลับมวนสลับมวนมีมึกมีไอ้ตอกของพวกมีบะเกียมีฮอทดอกมีซอสเซจมีโอ้เฉินมากมันแท้ก็มันแท้แล้วนี่แต่ยมโจจะถึงเค้กเกินนี่สตรีมเบคอนบะเกียห่มจมูกสักใบจอนนายว่าจอยมาอ๋อ